សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីតែច្រឡំនៅស្រុកគេមានភ្លៀងធ្លាក់លាជាមួយនឹងដុំតកតូចតូចនៅខេត្តសៀមរាប កាលពីព្រឹកថ្ងៃទី15ខែមេសាឆ្នាំ2019បើយោងតាមFacebook ផ្លូវការរបស់BTV ខេមរៈមានបង្ហោះរូបជាច្រើនសន្លឹងហើយក៏បានធ្វើឲ្យអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមFacebook មានការចាប់អារម្មណ៍ជាខ្លាំងក្នុងនោះផងដែរFacebook នេះក៏បានភ្ជាប់សារខ្លីមួយថាកាលពីរសៀលថ្ងៃទី17ខែមេសាឆ្នាំ2019នៅភូមិថ្នល់ទទឹងឃុំព្រះដាស្រុកបន្ទាយស្រីខេត្តសៀមរាបមានភ្លៀងធ្លាក់លាយឡំជាមួយនឹងដុំតកតូចៗ ក្នុងនោះផងដែរគេបានឃើញម្ចាស់Facebook មួយទៀតមានឈ្មោះថាអ៊ីកូលីនរៀលក៏បានបង្ហោះវីដេអូពីទឹកភ្លៀងធ្លាក់លាយឡំជាមួយនឹងដុំតកផងដែរព្រមទាំងបានបញ្ជាក់សារខ្លីមួយថាភ្លៀងធ្លាក់តកស្រុកបន្ទាយស្រីខេត្តសៀមរាបដូចនេះ ក្រោយពេលបានឃើញដុំតកទាំងនេះបានធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរស់នៅតំបន់នោះនាំគ្នារើសរួចក៏បានថតបង្ហោះចែកចាយពេញបណ្ដាញសង្គម ចាកាលពីថ្ងៃទី17ខែមេសាយើងនេះគឺមានទឹកភ្លៀងមួយមេធ្លាក់មកលាយឡំជាមួយនឹងដុំតកតូចៗគឺស្ថិតនៅក្នុងខេត្តសៀមរាបយើងឃើញថាដុំតកនោះមានទំហំប៉ុនៗមេដៃហើយកាលពីឆ្នាំ2017កន្លងទៅក៏ធ្លាប់មានទឹកភ្លៀងលាយឡំជាមួយនឹងដុំតកតូចៗបែបនេះដែរនៅកម្ពុជាយើង ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា